តេសង្ឃោបសម្មាសកាតិរង្គតយំកាយាបថវង្គតិសេសតិចតោវេទវញ្ញាណានិរតាបកលង្ការំអង្គលំពួងចោមានតានិរខន្ធសាបទេវតាសុទេវតាទាំងអស់អីបាយរសានិញសាបពុទ្ធាអនុភាវេញាកាយានុភាពនៃពុទ្ធិមជ្ឈាលោកព្រះអង្គសាបធម្មាកាយានុភាពនៃព្រះធម៌ទាំងពួងសាបសង្ឃាអនុភាវេញាកាយានុភាពនៃព្រះសង្ឃទាំងពួងសទ្ធាសោភៃអវន្តតេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសព្វកាសព្វពេលាទាំងឡាយចាំបរោទានស្ត្រីដោយចូលបាននៅប្រយោជន៍បានណាសេចក្តីសោកចោចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបានណាសេចក្តីសោកទាំងឡាយគ្រប់គ្នាពេលដែលមានកម្មវិធីនៅកុដិយើងចង់ឲ្យកុំខ្លាចទេណាព្យាយាមមកមិនអីទេគឺថាមានកម្មវិធីអីមិនចាំហៅទេគឺថាវត្តយើងកុដិយើងនៅមានកម្មវិធីអីយើងចុះមកចុះមកជួយមកមិនអីក៏មកអង្គុយក្បែរហ្នឹងទៅលោកហៅប្រើគេថាយើងគេថាយើងជួយទាំងអស់គ្នាព្រោះយើងគិតថាទីហ្នឹងគឺកន្លែងយើងមិនមែនតែកន្លែងលោកទេណាលោកគ្រាន់តែថាជាអ្នកដឹកនាំនៅហ្នឹងនៅហ្នឹងអញ្ចឹងណាបាទយើងទាំងអស់គ្នានឹងគឺថាមានចិត្តមកចុះមកទៅមកកុំខ្លាចកុំថាអូកម្មវិធីលោកឯងហ៊ានចុះមកមែនទេអត់អីទេមកអញ្ចឹងតែប៉ុណ្្នឹងឯណាថតនេះគឺថាវីដេអូហើយវីដេអូនេះគឺថាសូមអញ្ជើញទៅមើលនៅ YouTube គឺនឹងឃើញហើយយើងទុកជាការឡាប់ប្រវត្តិកាលប្រវត្តិទុក20ឆ្នាំទៅមុខទៀតអត់ពីយើងអត់អីទៅអាចកូនចៅកូនឈ្មោះយើងមើលណាឧទាហរណ៍ថា50ឆ្នាំអីទៀតយើងទៅអស់ទៅអាចមានកូនចៅណាឥឡូវអីនៅកណ្ដាលបានទេដល់ចាយអស់ហើយខ្ញុំចេះប្រាប់គេអូកាតអូផ្លេចផ្លៃកាតកាតអីចុះអីយកមិនបានកាតតាមរៀលតែគួយខោតោខោតោ5ជួយឲ្យទៅដែរអត់ទៅអត់ដល់មកមានជុំយុគយើងយូសំភើផ្លេចឆាក់ជិះឲ្យបានលឿន
យ៉ាសាមលេងលេងអើអីគាត់គេដល់មកលុយគេណាស់ថ្លៃ